Apple ប្រកាសត្រៀមចេញ iOS ថ្មីភ្លាមក្រោយរកឃើញមេរោគវេប្រហារសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីក៏ចូលមកកាន់ Channel Cam Library ក្រុមហ៊ុន Apple បានបញ្ជាក់កាលពីថ្ងៃប្រហោះកន្លងមកទាក់ទងនឹងការកំណែ iOS ថ្មីត្រៀមដាក់ឲ្យប្រើប្រាស់នាសប្តាហ៍ក្រោយនិងជួសជុលកំហុសខុសឆ្គងនៃមេរោគទីស្បំឬក៏chaiOS វាត្រូវបានរកឃើញមុននេះបន្តិចជាប្រភេទ link ដំណទៅគេហទំព័រ GitHub ដែលបង្កផលប៉ះពាល់ដល់ប្រព័ន្ធ iOS និង macOS ទាំងមូលមួយករណីទៀតនៅពេលដែលម្ចាស់ iPhone ទទួលសារចម្លែកពីជនប្លែកមុខហើយមានបង្កប់ link បើកាលណាអ្នកបើកនឹងធ្វើឲ្យឧបករណ៍បិទបើកម៉ាស៊ីនដោយស្វ័យប្រវត្តិរហូតអាចជះឥទ្ធិពលទៅដល់បញ្ហាខូចថ្មថែមទៀតផងដោយបច្ចុប្បន្នក្រុមហ៊ុនលោក Tim Cook កំពុងឈរលើកំណែសាកល្បង iOS 11.2.5 បេតា6ភ្លោះចំនួនពេញលេញផ្លូវការនឹងបើកឲ្យប្រើប្រាស់សប្តាហ៍ក្រោយទន្ទឹមគ្នាជាមួយប្រព័ន្ធ MacOS HighSierra 10.13.3 watchOS 4.2.2 និងtvOS 11.2.5